GenApp ជាដំណោះស្រាយបញ្ហា stress ប្រព័ន្ធរឹសនិងដីពុលជាតិប្រៃឬហៅថាដីពុលអំបិល GenApp វាមានសមត្ថភាពបង្កើនប្រព័ន្ធការពារនិងជួយឲ្យសុខភាពរឹសធន់និងមានឥទ្ធិពលក្នុងការការពារនៅបញ្ហារលាកគែមស្លឹករបស់ដំណាំហើយវាជំរុញឲ្យប្រព័ន្ធរឹសថ្មីមានគុណភាពល្អរឹសស្បែកចិញ្ច្រើនងាយឲ្យដំណាំស្រូបជីជាតិនិងទឹកបានល្អពិសេសគឺជួយឲ្យស្លឹកនិងផ្លែរបស់ដំណាំរបស់យើងបានរលោងការពារបញ្ហាប្រេះផ្លែបានល្អទៀតផងរបៀបនៃការប្រើគឺយើងប្រើកម្រិត2លីត្រលាយជាមួយនឹងទឹក1000លីត្រហើយយើងស្រោចទៅលើដីបរិវេណប្រព័ន្ធរឹសយើងអាចអនុវត្តប្រើមួយខែម្ដងហើយអាចស្រោចបានរហូតដល់50ទៅ70ដង